ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ RFI នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាក្រសួងបរិស្ថានច្រានចោលរបាយការណ៍របស់ NASA ដែលថាព្រៃឈើកម្ពុជាកំពុងតែបាត់បង់ ជនបរទេសជាង300នាក់មានឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតថ្មីម្នាក់ស្លាប់និងម្នាក់ទៀតរងរបួសធ្ងន់នៅក្នុងបេសកកម្មបោះសម្អាតមីននៅក្នុងខេត្តប៉ៃលិនបារាំងរងព្យុះរដូវរងាចំណៅកាសាប្រជាជាតិស្រីអាសន់ជំនួសជនភៀសខ្លួនមន្ត្រីអង្គការសហប្រជាជាតិចុះស៊ើបអង្កេតករណីរំលោភសិទ្ធិជនជាតិរ៉ូហីងយ៉ានៅភូមិនេះ ក្រសួងបរិស្ថានកាលពីយប់ថ្ងៃសុក្រម្សិលមិញបានចេញសេចក្ដីបំភ្លឺច្រានចោលរបាយការណ៍របស់អង្គការ NASA ដែលថាព្រៃឈើកម្ពុជាកំពុងបាត់បង់តាមក្រសួងបរិស្ថានរបាយការណ៍របស់អង្គការ NASA ដែលចុះផ្សាយកាលពីថ្ងៃអង្គារគឺជាទិន្នន័យចាស់ដែលបានផ្សាយរួចហើយតាំងពីខែកញ្ញាឆ្នាំ 2015 ហើយទិន្នន័យនេះ ក៏មិនមែនឆ្លុះបញ្ចាំងអំពីអត្រាបាត់បង់គម្របព្រៃឈើមធ្យមប្រចាំឆ្នាំដោយការចុះផ្សាយរបស់សារព័ត៌មានដែររចនារីកា ទិន្នន័យ 14.4% ដែលសរសេរនៅក្នុងអត្ថបទរបស់អង្គការ NASA ឃ្លាំមើលភពផែនដីគឺជាអត្រាមធ្យមប្រចាំឆ្នាំនៃការបាត់បង់គម្របព្រៃឈើមិនមែនជាអត្រាបាត់បង់គម្របព្រៃឈើមធ្យមប្រចាំឆ្នាំទេនេះគឺជាការអះអាងរបស់ក្រសួងបរិស្ថាននៅក្នុងសេចក្តីបំភ្លឺចុះថ្ងៃទី 13 ខែមករាក្រសួងបរិស្ថានពន្យល់ថាទិន្នន័យ 14.4%នេះមែនតើគឺជាទិន្នន័យចាស់របស់សាកលវិទ្យាល័យ Maryland និង Global Forest Watch សិក្សាពីឆ្នាំ 2001 ដល់ឆ្នាំ 2014 ដែលត្រូវបានផ្សព្វផ្សាយម្ដងហើយកាលពីខែកញ្ញាឆ្នាំ 2015 ការលើកយកទិន្នន័យចាស់មកចុះផ្សាយម្ដងទៀតដោយអង្គការ NASA នេះត្រូវបានក្រសួងបរិស្ថានចាត់ទុកថាបានធ្វើឲ្យសាធារណមតិភាន់ច្រឡំនិងបង្កឲ្យមានការរិះគន់វិប្រហាលើរដ្ឋាភិបាលកម្ពុជាសេចក្តីបំភ្លឺរបស់ក្រសួងដដែលលើកឡើងថាការបាត់បង់គម្របព្រៃឈើនៅកម្ពុជាមិនតែទៅថយចុះចាប់តាំងពីឆ្នាំ 2001ដល់ឆ្នាំ 2014ដែលនេះគឺជាលទ្ធផលនៃការអនុវត្តកម្មវិធីកំណែទម្រង់និងវិធានការនានារបស់រដ្ឋាភិបាលកម្ពុជាក្នុងការគ្រប់គ្រងការពារនិងអភិរក្សធនធានធម្មជាតិជាពិសេសការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើនេះបើតាមក្រសួងបរិស្ថានគួរជំរាបជូនថាការលើកឡើងរបស់ក្រសួងបរិស្ថានដូចនេះធ្វើឡើងបន្ទាប់ពីអង្គការ NASA ឃ្លាំមើលភពផែនដីកាលពីថ្ងៃទី10ខែមករាកន្លងទៅបានចេញផ្សាយនៅអត្ថបទមួយក្រោមចំណងជើងថាព្រៃឈើកម្ពុជាកំពុងរលាយបាត់បង់បើតាមអង្គការ NASA ការផ្លាស់ប្តូរទេសភាពព្រៃឈើកម្ពុជាពីសម្បូរបែបទៅកាន់រលាយបាត់បង់រូបរាងត្រូវបានលាតត្រដាងតាមរយៈការប្រៀបធៀបរូបផ្កាយរណប Landsat នៃព្រៃឈើជិតព្រំដែនខេត្តកំពង់ធំនិងកំពង់ចាមពីថ្ងៃទី 31 ខែធ្នូឆ្នាំ 2000 ប្រៀបធៀបទៅនឹងថ្ងៃទី 30 ខែតុលាឆ្នាំ 2015 រូបភាពនេះបង្ហាញថាព្រៃឈើត្រូវបានជំនួសដោយក្រឡាចត្រង្គដូចជាផ្លូវថ្នល់និងចំការកៅស៊ូទ្រង់ទ្រាយធំអ្នកស្រាវជ្រាវបានយកទិន្នន័យនេះទៅប្រៀបធៀបទៅនឹងទិន្នន័យសេដ្ឋកិច្ចផ្សេងទៀតហើយរកឃើញថាការផ្លាស់ប្តូរតម្លៃកៅស៊ូជាសកលនិងកិច្ចព្រមព្រៀងដីសម្បត្តិសេដ្ឋកិច្ចបានដើរតួនាទីយ៉ាងសំខាន់ក្នុងការបង្កើនអត្រាកាប់បំផ្លាញព្រៃឈើនៅកម្ពុជាអ្នកស្រាវជ្រាវរកឃើញបន្ថែមទៀតថាអត្រាបា
ទៅ 105% បើប្រៀបធៀបទៅនឹងដីក្រៅសម្បត្តិទាន លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនៅយុគមិញនេះតាមរយៈទំព័រ សូមបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជានិងសង្គ្រោះជាតិក្រុងនឹងជួបចរចាគ្នាឡើងវិញក្រោយថ្ងៃ 11 មករាដែលការចរចានេះទំនងជាអាចជួយដល់ការដោះលែងមន្ត្រីអាត់ហុកនិងកូចបក៏ប៉ុន្តែរហូតមកដល់ពេលនេះទៅហើយការចរចានៅមិនទាន់មានពន្លឺនៅឡើយទេ
ដែលការបិទបញ្ជីឈ្មោះដំបងនិងបិទបញ្ចប់នៅលងាថ្ងៃទី14ខែមករានេះហើយតាមការគ្រងទុករបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធានិងនាំពាក្យកោជបបានវិដំណើរថាការបិទផ្សាយបញ្ជីឈ្មោះនេះដំណើរការទៅល្អហើយពលរដ្ឋយ៉ាងច្រើនក៏បានអញ្ជើញទៅពិនិត្យឈ្មោះរយៈពេលដល់14ថ្ងៃនៃការពិនិត្យឈ្មោះក៏ជបថាមានជនបរទេសជាង300នាក់មានឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតនេះបើយោងតាមបណ្ដឹងដែលកោជបទទួលបាន ហើយជនបរទេសជាង300នាក់នេះក៏មិនទាន់ត្រូវបានលុបឈ្មោះចេញដែរដែលរងចាំការបញ្ជាក់សញ្ជាតិពីក្រសួងមហាផ្ទៃនិងអគ្គនាយកដ្ឋានអន្តរប្រវេសន៍អេងគីមហុងរាយការណ៍14ថ្ងៃនៃការបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតនេះគឺក្រុមប្រឹក្សាឃុំសង្កាត់ទទួលបានបណ្ដឹងជាង700រយករណីហើយ16រណីបានមកដល់ដៃកោជបោដែលជាប្រភេទបណ្ដឹងសង្ស័យថាជនជាតិវៀតណាមនិងជាតិសាសន៍ផ្សេងទៀតបានមកចុះឈ្មោះបោះឆ្នោតរហូតដល់ទៅជ
ចិត្តដោះស្រាយពាក្យបណ្ដឹងដោយគ្មានហេតុផលនោះទេ ដែលឡែកចំពោះពាក្យបណ្ដឹងជាង7%ករណីផ្សេងទៀតជាប្រភេទបណ្ដឹងឲ្យការតំណែងឈ្មោះខុសអក្រៅវិរុទ្ធនិងភេទជាដើមលោកហងពុធាបន្តវិនិច្ឆ័យថាពលរដ្ឋមិនទាំងអស់ទេដែលបានអញ្ជើញទៅពិនិត្យឈ្មោះប្រថាករណីខ្លះពលរដ្ឋចុះឈ្មោះរួចហើយពួកគេត្រឡប់ទៅធ្វើការនៅក្រៅប្រទេសវិញលោកហងពុធាក៏បានលើកទឹកចិត្តដល់ពលរដ្ឋខ្មែរផ្សេងទៀតកុំឲ្យមានការព្រួយបារម្ភនៅពេលដែលមិនមានឈ្មោះនៅក្នុងបញ្ជីឈ្ម
ក្រុមប្រឹក្សាជាតិនិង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 
ដែលមានឈ្មោះសាលពីការចុះឈ្មោះសាលបងនិងមានការផ្ទេរការិយាល័យនៅក្នុងឃុំសង្កាត់ជាដើម លោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានតុលាការដោះលែងឲ្យចេញពីពន្ធនាគារខេត្តបន្ទាយមានជ័យហើយនាប្រកាសថ្ងៃនេះសូមបញ្ជាក់ថាកាលពីម្សិលមិញសភាស៊ើបសួរនៅស្លាវតោបានសម្រេចឲ្យលោកដិនពុទ្ធីនៅក្រៅឃុំបណ្ដោះអាសន្នតែស្ថិតក្រោមការឃ្លាំមើលការសម្រេចដូច្នេះធ្វើឡើងបន្ទាប់ពីតុលាការបានបើកសវនាការអសាធារណៈនៅប្រកាសស្រុកនៅក្នុងសំណុំរឿងសុំនៅក្រៅឃុំលោកដិនពុទ្ធីប្រធ
ដែលជានីរមពន្ធនគរបាលច្រកទ្វារអន្តរជាតិប៉ៃប៉ែតកាលពីខែមុននេះ រដ្ឋាភិបាលស្វីបានសម្រេចប្រគល់ថវិកា3លាន500,000ដុល្លារអាមេរិកដើម្បីគាំទ្រដល់សកម្មភាពបោះសម្អាតមីនក្នុងកម្ពុជាអញ្ញាធម៌មីនកម្ពុជាបានដឹងថាថវិកានេះគឺសម្រាប់គាំទ្រសកម្មភាពបោះសម្អាតមីននៅកម្ពុជាដំណាក់កាលទី3ពីឆ្នាំ2017ដល់ឆ្នាំ2019ជាពិសេសគឺនៅក្នុងខេត្តបាត់ដំបងបន្ទាយមានជ័យនិងខេត្តប៉ៃលិនអឺនេះព្រឹកថ្ងៃទី13ខែមករាឆ្នាំ2017បុគ្គលិកស៊ីម៉ាក់របស់អង្គការ Hello មានបណ្បានសម្រេចមួយនៅអាចំណុចអូតាផៃភូមិបោះហុយជើងសង្កាត់បយ៉ាខាក្រុងប៉ៃលិនខេត្តប៉ៃលិនហេតុការណ៍នេះក៏បានបណ្ដាលឲ្យបុគ្គលិកនារីម្នាក់ទៀតដែលកំពុងតែបំពេញភារកិច្ចដោះមីននៅក្បែរខាងនោះរងរបួសយ៉ាងធ្ងន់ធ្ងរផងដែរសូមបញ្ជាក់ថាឧបទ្រហេតុផ្ទុះមីននេះបានកើតឡើងចំថ្ងៃតែមួយដែលរដ្ឋាភិបាលស្វីសបានផ្ដល់ជំនួយហិរញ្ញវត្ថុជាមួយលានដុល្លារដើម្បីគាំទ្រដល់សកម្មភាពបោះសម្អាតមីននេះព្រ
បុគ្គលិកស៊ីម៉ារបស់អង្គការ Hello ម្នាក់ត្រូវបានស្លាប់និងម្នាក់ទៀតត្រូវបានរងរបួសយ៉ាងធ្ងន់ធ្ងរនៅក្នុងឧបទ្ទវហេតុផ្ទុះមីននៅក្នុងទីរួមខេត្តប៉ៃលិនសូមជម្រាបជូនថាមូលហេតុចម្បងនៃហេតុការណ៍នេះដបងគឺផ្ដាមចេញពីការដែលជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតឈ្មោះលឹងរស្មីអាយុ 55ឆ្នាំបានប្រទះឃើញគ្រាប់មីនប្រភេទខៀតាហើយភ្លាមៗនោះលោកក៏បានបន្តសកម្មភាពរំដោះមីនតែម្ដងយ៉ាងណាមិញពេលសកម្មនេះមិនបានប្រព្រឹត្តទៅដោយជោគជ័យនោះទេមិនជោគជ័យដោយសារតែមីនបានផ្ទុះនៅក្នុងអំឡុងពេលធ្វើបេសកកម្មហើយក៏បានបណ្ដាលឲ្យបុគ្គលិករបស់អង្គការ Hello ម្នាក់នេះបានស្លាប់នៅនឹងកន្លែងស្របពេលដែលបណ្ដាលឲ្យបុគ្គលិកម្នាក់បានស្លាប់ហេតុការណ៍នេះក៏បានបង្កឲ្យបុគ្គលិកភេទស្រីម្នាក់ទៀតរបស់អង្គការ Hello ដែលកំពុងបំពេញបេសកកម្មរំដោះមីននៅក្បែរគ្នានោះឈ្មោះងុយថានីអាយុ 28ឆ្នាំបានរងរបួសយ៉ាងធ្ងន់ធ្ងរផងដែរ ទន្ទឹមនឹងគ្នានេះការពីថ្ងៃទី13ខែមករាឆ្នាំ2017រដ្ឋាភិបាលស្វីសក៏បានឧបត្ថម្ភទឹកប្រាក់ចំនួន3កណ្ដាក់សញ្ញា5លានដុល្លារអាមេរិកនៅក្នុងគោលបំណងគាំទ្រសកម្មភាពរំដោះមីននៅកម្ពុជាសម្រាប់ឆ្នាំ2017ដល់ឆ្នាំ2019បន្ថែមពីលើការគាំទ្រថវិកាដែលបានផ្ដល់ជូនរួចមកហើយសម្រាប់ឆ្នាំ2013ដល់ឆ្នាំ2019គួរឲ្យដឹងថាថវិកានេះក៏នឹងធ្វើការប្រើប្រាស់ដើម្បីគាំទ្ររដ្ឋាភិបាលកម្ពុជាដើម្បីសម្រេ
ដែលមានការដាំដុះដោយប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតដូចជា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 ថ
ដោយឆ្នាំ2016ស្វែងបានផ្ដល់ចំនួនបោះសម្អាតមាននៅក្នុងប្រទេសដែលអតិភិបប្រមាណ163,000លានម៉ែត្រដុល្លារដែលរួមមានមានប្រចាំមនុស្សចំនួន22,400សក្របមានប្រចាំរត់ក្រោះចំនួន305គ្រាប់និងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះចំនួន20,400សក្របប្រជាជនខ្មែរជិត40ពីរម៉ឺននាក់ក៏បានទទួលផលពីគម្រោងបោះសម្អាតមាននេះខណៈរដ្ឋាភិបាលដាក់ផែនការរំដោះមាននេះអស់ចេញពីកម្ពុជានៅក្នុងឆ្នាំ 2025រដ្ឋាភិបាលអាល្លឺម៉ង់បានបង្ហាញអំពីបំណងរបស់ខ្លួននៅក្នុងការបន្តកិច្ចសហប្រតិបត្តិការជួយអភិរក្សផ្ទាំងសិលាតាមប្រាសាទបុរាណនានានៅក្នុងប្រទេសកម្ពុជាគម្រោងនេះត្រូវបានស្វាគមន៍យ៉ាងខ្លាំងពីភាគីកម្ពុជាដែលចាត់ទុកថាគឺជារឿងល្អប្រសើរដល់ចំណងការទូតប្រទេសទាំងពីរសំណើរបស់ភាគីអាល្លឺម៉ង់បានធ្វើឡើងនៅក្នុងជំនួបរវាងអគ្គរដ្ឋទូតប្រទេសអាល្លឺម៉ង់ប្រចាំនៅកម្ពុជាជាមួយនឹងលោកប្រាស
ដែលបានចូលរួមក្នុងកិច្ចប្រជុំអន្តរជាតិនៅក្នុងខែកុម្ភៈឆ្នាំនេះដើម្បីពិនិត្យអំពីលទ្ធភាពពង្រីកបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការទ្វេភាគី ប្រធានសហភាពពាណិជ្ជកម្មអឺរ៉ុបប្រចាំនៅកម្ពុជាលោកអានូដាកបានគូបញ្ជាក់ថាប្រទេសអ៊ីតាលីនិងបាក់ដំណើរការសហភាពពាណិជ្ជកម្មរបស់ខ្លួននៅក្នុងប្រទេសកម្ពុជានាអំឡុងពាក់កណ្ដាលឆ្នាំនេះនៅក្នុងនោះក្រុមហ៊ុនសារ៉ុបជីងសាសិបនិងខ្លាយទៅជាផ្នែកមួយនៃសហភាពពាណិជ្ជកម្មអឺរ៉ុបដែលសារតែអ៊ីតាលីពុំទាន់មានស្ថានទូតនៅកម្ពុជាឡើយការថ្លែងរបស់លោកបែបនេះបានធ្វើឡើងនៅក្នុងជំនួបពិភាក្សាការងារជា
ដែលបានជួយជំរុញដល់ការរីកចម្រើនរបស់សហភាពអឺរ៉ុបនិងជួយជំរុញការរីកចម្រើនរបស់សហភាពអឺរ៉ុបក្នុងការដោះស្រាយបញ្ហាប្រឈមដែលពង្រឹងទំនាក់ទំនងពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងសហភាពអឺរ៉ុបលោកអនុដាបានបន្ថែមថាវត្តមានសហភាពពាណិជ្ជកម្មអ៊ីតាលីនឹងជួយជំរុញកំណើនវិនិយោគនៅក្នុងប្រទេសកម្ពុជានិងបង្កើតឲ្យមានឱកាសការងារថ្មីៗសម្រាប់ប្រជាជន ពលករពលករនីខ្មែរចំនួន4រូបនៅម៉ាឡេស៊ីនិងស្ត្រីខ្មែរម្នាក់ដែលរងគ្រោះនៅប្រទេសចិននិងត្រូវបានស្ថានទូតខ្មែរបញ្ជូនឲ្យត្រឡប់មកកាន់ស្រុកកំណើតវិញនៅថ្ងៃទី14ខែមករានេះនេះបានតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាពលករពលករនីទាំង4នាក់នេះបានទៅធ្វើការនៅម៉ាឡេស៊ីខុសច្បាប់ដោយខ្លួនឯងនៅឯរោងចក្រផលិតតុកទូនិងគ្រឿងសង្ហារឹមកាលពីឆ្នាំ2015ដោយចង់ត្រឡប់មកកម្ពុជាវិញ អ្នកទាំង4ក៏បានទៅកាន់ស្ថានទូតកម្ពុជាប្រចាំនៅទីនោះនៅថ្ងៃទី9មករាឆ្នាំ2017ដើម្បីស្នើជួយឲ្យមានការរៀបចំធ្វើមាតុភូមិនិវត្តន៍មកស្រុកកំណើតវិញ នៅទីបំផុតកីឡាករបាល់ទាត់ឆ្នើមរបស់ក្រុមជម្រើសជាតិកម្ពុជានិងក្លឹបបឹងកេតអង្គរ
ចាន់វឌ្ឍនាការបានសម្រេចចិត្តទៅលេងឲ្យក្លឹបហ្វូជីដានៅលីកទី3ក្នុងប្រទេសជប៉ុននៅរសៀលថ្ងៃសុក្រនេះសំទោសនៅរសៀលថ្ងៃសុក្រម្សិលមិញក្លឹបបង្កេតអង្គររបស់កម្ពុជានិងក្លឹបហ្វូជីដារបស់ជប៉ុនបានចុះទៅលេខាជាផ្លូវការហើយលើកិច្ចព្រមព្រៀងផ្ទៃកីឡាករឆ្នើមវ័យក្មេងរូបនេះទៅកាន់ដើម្បីទៅលេងនៅប្រទេសជប៉ុនយ៉ាងណាក៏ដោយតម្លៃខ្លួនរបស់ចាន់វឌ្ឍនាការមិនត្រូវបានក្លឹបទាំងពីរនិ
ក្លាយជាកីឡាករបាល់ទាត់កម្ពុជាទីមួយហើយដែលមានសមត្ថភាពអាចទៅលេងឲ្យក្លឹបនៅក្នុងប្រទេសជប៉ុនបានបាទទោះបីជាក្លឹបនោះលេងក្នុងលីកទី3យ៉ាងណាក៏ដោយការផ្ទេរកីឡាករចាន់វឌ្ឍនាការនៅពេលនេះគឺធ្វើឡើងក្នុងក្របខ័ណ្ឌខ្ចីជើងរយៈពេល1ឆ្នាំប៉ុណ្ណោះរវាងក្លឹបបាល់ទាត់បង្កេតអង្គរនិងក្លឹបហ្វូជីអេដារបស់កីឡាករចាន់វឌ្ឍនាការកាលពីអំឡុងដើមខែវិច្ឆិកាឆ្នាំ2016កន្លងទៅផងដែរ ប្រធានក្លឹបហ្វូជីអេដាដែលបានជិះជិនហោះមកចុះហត្ថលេខាណនយកកីឡាករចាន់វឌ្ឍនាការដោយផ្ទាល់នៅក្នុងប្រទេសកម្ពុជាបើគុំជាថាការសម្រេចនេះគឺដោយសារតែលោកនិងក្លឹបពេញចិត្តយ៉ាងខ្លាំងលើសមត្ថភាពរបស់គេជាពិសេសគឺលោកបឿននិងបច្ចេកទេសបំពងសំណាញ់ទីដ៏ល្អលោកបន្ថែមថាក្លឹបនឹងជួយបណ្ដុះបណ្ដាលកីឡាករនេះឲ្យមានសមត្ថភាពកាន់តែល្អថែមទៀត ចំណែកលោកបែមេការ៉ាអ្នកចាត់ការទូទៅរបស់ក្លឹបបង្កេតអង្គរដែលជាទ្រនំចាស់របស់កីឡាករចាន់វឌ្ឍនាការវិញលោកពិតជាលំបាកក្នុងការសម្រេចឲ្យវឌ្ឍនាការចាក់ចេញពីក្លឹបព្រោះថាគេគឺជាបេះដូងរបស់ក្លឹបបង្កេតអង្គរប៉ុន្តែទោះជាចង់ឬក៏មិនចង់លោកនៅតែបើកឱកាសឲ្យកីឡាករឆ្នាំរូបនេះទៅបន្តអាជីពនៅជប៉ុនព្រោះលោកសង្ឃឹមថាវឌ្ឍនាការនឹងជួយលើកស្ទួយវិស័យបាល់ទាត់កម្ពុជាឲ្យល្បីឈ្មោះនៅក្នុងតំប
ដែលជាកីឡាករដែលទទួលបានការទទួលស្គាល់ពីសមាគមកីឡាអាស៊ីនិងអន្តរជាតិគឺជាខ្សែប្រយុទ្ធដ៏មុតស្រួចទាំងសម្រាប់ក្រុមជម្រើសជាតិកម្ពុជានិងទាំងក្លឹបបង្កេតអង្គរកីឡាករដែលជាកូនប្រុសរបស់លោកអភិបាលខេត្តកំពតរូបនេះបានជួយក្លឹបបង្កេតអង្គរឲ្យលើកពានលីកកំពូលកម្ពុជាក្នុងឆ្នាំ2015និងឆ្នាំ2016ថែមទៀត មិនតែប៉ុណ្ណោះគេក៏ធ្លាប់ជាម្ចាស់ស្បែកជើងមាសក្នុងពានរង្វាន់ហ៊ុនសែនខាប់ឆ្នាំ2012ចាន់វឌ្ឍនាការចេញមកពីថ្នាក់យុវជនរបស់ក្លឹបប្រខ័នរាជស្វាយរៀងនិងផ្ទេរទៅក្លឹបបង្កេតអង្គរនៅក្នុងឆ្នាំ2012កីឡាករឆ្នើមជំនាញខាងជើងឆ្វេងរូបនេះត្រូវបានកោះហៅឲ្យចូលលេងក្នុងក្រុមជម្រើសជាតិកម្ពុជាជុំថ្មនៅក្នុងឆ្នាំ2013ហើយបានសុទ្ធបញ្ចូលទីបានដល់ក្របក្នុងចំណោមមក28ប្រកួត កីឡាករចិនវឌ្ឍនាការមិនត្រឹមតែមានឈ្មោះបោះសម្លេងក្នុងស្រុកប៉ុណ្ណោះទេប៉ុន្តែរូបគេក៏ត្រូវបានក្លឹបនៃប្រទេសជិតខាងមួយចំនួនចាប់អារម្មណ៍ផងដែរទោះជាយ៉ាងដូចម្តេចក្តីកីឡាករដែលពោពេញដោយទេពកោសលរូបនេះបានសម្រេចចិត្តផ្លាស់ទៅលេងនៅជប៉ុនដោយគេចាត់ទុកថាជាជំហានដំបូងនៃការចេញទៅលេងនៅក្រៅប្រទេសវឌ្ឍនាការសង្ឃឹមថាការចេញទៅលេងនៅជប៉ុននេះនឹងជាការត្រួសត្រាយផ្លូវមួយសម្រាប់យុវជនក្រោយៗដែលចូ
ក្នុងប្រទេសកម្ពុជាឲ្យដឹងថាគណៈកម្មាធិការនឹងធ្វើការចងសម្ព័ន្ធភាពជាមួយនឹងក្រុមហ៊ុនខ្សែភាពយន្តឥណ្ឌាដ៏ធំមួយតាមរយៈការចុះអនុស្សរណៈយោគយល់គ្នាដើម្បីផលិតខ្សែភាពយន្តពាក់ព័ន្ធទៅនឹងជីវិតកីឡានៅក្នុងប្រទេសកម្ពុជាជាលើកដំបូងនាពេលឆាប់ខាងមុខសូមបញ្ជាក់ថានេះគឺជាលើកដំបូងហើយដែលមានក្រុមហ៊ុនភាពយន្តបរទេសចាប់អារម្មណ៍និងចង់សហការជាមួយនឹងកម្ពុជាដើម្បីបង្កើតខ្សែភាពយន្តកី
Pacific ដែលមានអាយកទេសខាងបណ្ដាញដឹកជញ្ជូនអនឡាញបានបញ្ជាក់ថាក្រុមហ៊ុននេះក្រុងនឹងបណ្ដាក់ទុនធ្វើប្រតិបត្តិការនៅកម្ពុជាជាការឆ្លើយតបលោកប៉ាន់សុរសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានសម្ដែងការស្វាគមន៍ចំពោះក្រុមហ៊ុន ជាប្រាំប៉ុនដែលមានអន្តរជាតិនៅប្រទេសបារាំងព្យុះរដូវរងាដែលមានកម្លាំងខ្យល់បោកបក់165គីឡូម៉ែត្រក្នុងមួយម៉ោងដោយតកកសម្លេងនិងទឹកភ្លៀងធ្លាក់យ៉ាងត្រជាក់បានវាយបោកបក់ទៅលើប្រទេសបារាំងនៅយប់មិញនិងកំពុងតែបន្តឆ្ពោះទៅទិសអាគ្នេយ៍ព្រមទាំងបណ្ដាប្រទេសអឺរ៉ុបប៉ែកខាងកើតមួយចំនួនទៀតព្យុះកំណាច់ដ៏កម្រប្រចាំរដូវមួយនេះបានផ្ដាច់ជីវិតមនុស្សម្នាក់និងបង្កការខូចខាតជាសម្ភារៈជាច្រើនប៉ុ
ដែលកំពុងតែរងគ្រោះខ្លាំងជាងគេនេះបើតាមការប្រកាសសន្តិបអង្គការសហប្រជាជាតិយេសដាប់អ៊ីងសុកមិញ ជុំកំណាចបានបោកបក់លើប្រទេសបារាំងភៀកខាងជើងទៅអាគ្នេយ៍និងកំពុងបន្តរីត្បាតទៅតាមបណ្ដាប្រទេសនៅអឺរ៉ុបខាងកើតផ្សេងទៀតដោយកាត់តាមស្វីសនិងអាល្លឺម៉ង់ក្នុងនរណាឆ្លងកាត់ប្រទេសបារាំងយប់មិញជុំកំណាចបានសម្លាប់ជីវិតស្ត្រីវ័យ31ឆ្នាំម្នាក់ដោយដើមឈើរលើងឬបាក់រលំសង្កត់លើមនុស្សជាង1000នាក់ផ្សេងទៀតត្រូវជម្លៀសជាង3 30000គ្រួសារគ្មានអគ្គិសនីប្រើប្រាស់ចរាចរណ៍ផ្លូវគោកត្រូវរអាក់រអួ
ឡើងជើងទៅប្រ៊ុយសែលជួបការយឺតយ៉ាវយ៉ាងខ្លាំង អតតនិយមបារាំងទើបបានលើកសេចក្តីប្រកាសអាសន្នកម្រិតខ្ពស់នៅរាជសៀលថ្ងៃសុក្រនេះក៏ប៉ុន្តែភ្នាក់ងារទទួលបន្ទុកជន់ភៀសខ្លួននៃអង្គការសហប្រជាជាតិ HCR ជាអ្នកទាញធានាអាសន្នថ្មីមួយទៀតអំពីភាពប្រឈមខ្លាំងរបស់ជនភៀសខ្លួននិងជនអន្តោប្រវេសន៍ចំពោះអាកាសធាតុត្រជាក់ធ្លាក់ទឹកកកនិងព្យុះភ្លៀងរដូវរងា មានជនភៀសខ្លួនយ៉ាងហោចណាស់ 5នាក់ថ្មីទៀតបានស្លាប់ដោយហេតុតែអាកាសធាតុត្រជាក់ខ្លាំងនេះអង្គការសហប្រជាជាតិបានស្នើសុំឲ្យរដ្ឋាភិបាលអឺរ៉ុបទាំងអស់ប្រឹងប្រែងជួយពួកគេនិងមិនឈប់ការបញ្ជូនទៅតាមព្រំដែនឲ្យផុតពីអឺរ៉ុបស្ថានភាពជនភៀសខ្លួនកាន់តែដុនដាបទៅទៀតនៅក្នុងប្រទេសក្រិចនិងសេបីដោយជនភៀសខ្លួននៅក្នុងជំរំក្រណាត់មិនអាចធន់ទប់ទល់នឹងអាកាសធាតុត្រជាក់ធ្លាក់ទឹកកកក្រោមសូន្យប
ហើយទិន្នន័យនេះលោកបានសូមឲ្យសមាជិកអឺរ៉ុបទេសេងសេងទៀតចូលរួមចំណែកជួយផងបើតាមភ្នាក់ងារអង្គការសហប្រជាជាតិនេះដដែលអាកាសធាតុត្រជាក់ពិបាកទ្រាំហើយជនភៀសខ្លួនត្រូវរងអំពើហិង្សារបស់ប៉ូលីសទៀត ក្រុមអ្នកសង្កេតអន្តរជាតិបាននិយាយថាជាបឋមបុគ្គលសង្ស័យថាលោកប្រធាននាយកប្តីបាសាអាឡាសាតនិងប្អូនប្រុសរបស់លោកគឺជាអ្នកទទួលខុសត្រូវនៅក្នុងការប្រាស្រ័យអាវុធគីមីនៅក្នុងសង្គ្រាមនៅស៊ីរីនេះបើយោងតាមឯកសារមួយដែលសារព័ត៌មានរ៉យទ័របានទទួលឯកសារនោះបង្ហាញថាការប្រាស្រ័យអាវុធគីមីក្នុងចន្លោះឆ្នាំ2014និង2015គឺមានជាប់ពាក់ព័ន្ធទៅនឹងលោកបាសាអាឡាសាតប្អូនប្រុសរបស់លោកនិងមន្ត្រីជាន់ខ្ពស់ផ្ស
ជាទទួលបន្ទុកសិទ្ធិមនុស្សនៅភូមិមានៅថ្ងៃសុក្រទី13មករាបានធ្វើដំណើរទៅដល់រដ្ឋរាជគិនជាទីដែលលោកស្រីផ្ដើមស៊ើបអង្កេតករណីរំលោភសិទ្ធិជនជាតិរ៉ូហីងយ៉ាប្រព្រឹត្តដោយក្រុមទាហានភូមិមាលោកស្រីលីយ៉ងហេត្រូវបំពេញទស្សនកិច្ចរយៈពេល12ថ្ងៃនៅប្រទេសភូមិមាគឺដើម្បីស៊ើបអង្កេតទៅលើអំពើហិង្សាដែលបានផ្ទុះឡើងនៅប៉ុន្មានខែចុងក្រោយនេះនិងដែលមានជនជាតិភាគតិចរ៉ូហីងយ៉ាទទួលរងគ្រោ
ជនជាតិបានធ្វើដំណើរទៅដល់រដ្ឋអាគិនប៉ៃខាងលិចភូមិការពីថ្ងៃសុក្របន្ទាប់ពីមានបណ្ដឹងហើយនឹងព័ត៌មានស្ដីពីការរំលោភសិទ្ធិមនុស្សដល់ជនជាតិភាគតិចរ៉ូហីងយ៉ានៅក្នុងរដ្ឋជាប់ព្រំដែនជាមួយនឹងប្រទេសបង់ក្លាដេស តាំងតែពីខែតុលាឆ្នាំមុនយោធាភូមិបានចុះបង្ក្រាបនៅតំបន់ភាគខាងជើងរដ្ឋដាគិនដែលបានតាមអង្គការសហប្រជាជាតិបានបណ្ដាលឲ្យមនុស្សជាង 60,000 នៅរដ្ឋកិនក្រុមយោធាបានបើកប្រតិបត្តិការបោះសម្អាតក្រុមជនបះបោដែលបានវាប្រហារទៅលើប៉ុស្តិ៍ច្រកត្រួតពិនិត្យរបស់ប៉ូលីសភូមិនៅព្រំដែននៅថ្ងៃសុក្រម្សិលមិញនៅពេលទៅដល់រដ្ឋកិនលោកស្រីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិបានចូលជួបពិភាក្សាជាមួយនឹងអ្នកតំណាងគណៈបកកណ្ដាលអំណាចរបស់លោកស្រីអ៊ុងសានសូជីក៏ប៉ុន្តែ ផ្ទុយទៅវិញលោកស្រីត្រូវបានមន្ត្រីគណៈបកជាតិអារ៉ាកានដែលមានសម្លេងគាំទ្រផ្លឹកមុខនៅរដ្ឋអាគីនោះបដិសេធមិនអោយចូលជួបគណៈបកជាតិអារ៉ាកានធ្លាប់បានប្រឆាំងដាច់ខាតមិនអោយគេផ្ដល់សញ្ជាតិភូមិដល់ជនជាតិរ៉ូហីងយ៉ានៅរដ្ឋអាគីនក្នុងឆ្នាំ2007រដ្ឋអាគីននេះធ្លាប់ជាកន្លែងដែលផ្ទុះការដំបងនៃចំនួនហិង្សារវាងសហគមន៍អ្នកកាន់ពុទ្ធសាសនាហើយនិងក្រុមជនភៀសជិតរ៉ូហីងយ៉ាដែលកាន់សាសនាអ
ហើយនឹងជេរប្រមាថថាជាសិលលោកខ្លួនបន្តពីលោកស្រីបាននិគុណថាភិបាលភូមិថាបានបណ្ដោយឲ្យជនជាតិភាគតិចរ៉ូហីញ៉ារស់នៅក្នុងស្ថានភាពក្រីក្រហើយនឹងទទួលរងការបង្ក្រាបដោយហិង្សាពីសំណាក់អាជ្ញាធរមូលដ្ឋាន
រឿងធ្វើទុកបុកម្នេញលើជនជាតិរ៉ូហីញ៉ាដែលកាន់សាសនាអ៊ីស្លាមនេះបានបណ្ដាលឲ្យមានប្រតិកម្មរិះគន់ពីអង្គការការពារសិទ្ធិមនុស្សហើយនិងសហគមន៍អន្តរជាតិរដ្ឋាភិបាលម៉ាឡេស៊ីក៏បានអំពាវនាវឲ្យលោកសេរីហ៊ុនសែនសុជីអន្តរាគមន៍បញ្ឈប់អំពើហិង្សាទៅលើជនជាតិរ៉ូហីញ៉ាតទៅទៀតនៅសប្ដាហ៍ក្រោយម៉ាឡេស៊ីដែលកាន់សាសនាអ៊ីស្លាមនឹងធ្វើជាម្ចាស់ផ្ទះបើកកិច្ចប្រជុំថ្នាក់រដ
ងយើងស្ដាប់វ៉ាន់សុគន្ធាលោកសមរងស៊ីប្រមុខគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួននៅប្រទេសបារាំងបានទម្លាយសារមួយឲ្យសាធារណៈដឹងតាមរយៈអ្នកសារព័ត៌មាននៅក្នុងសារអ៊ីមែលរបស់ខ្លួនលោកសមរងស៊ីបានចោទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកំពុងព្យាយាមប្រើល្បិចដេញរូបលោកចេញពីគណៈបកសង្គ្រោះជាតិតាមរយៈសេចក្តីថ្លែងការណ៍ឬការសន្យាណាមួយដែលលោកកំសខាបានធ្វើឡើងជាមួយលោកហ៊ុនសែននៅក្នុងសំណុំរឿងគ្រួសាររបស់លោកនិងថ្នាក់ដឹកនាំវៀតណាមដោយឡែកសមាគមអាតហុកបានប្រកាសបញ្ចប់កិច្ចសន្យាជាមួយលោកឆៃធីមុនការកំណត់នេះបើតាមសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃច័ន្ទការបញ្ចប់កិច្ចសន្យាមុនការកំណត់នេះត្រូវបានអាតហុកបញ្ជាក់ពីមូលហេតុថាគឺដោយសារតែលោកឆៃធីបានធ្វើសន្និសីទសារព័ត៌មាននៅទីស្នាការគណៈបកប្រជាជនកម្ពុជាខេត្តរតនគិរីក្នុងការចូលជាសមាជិកពេញសិទ្ធិរបស់គណៈបកនេះសេចក្តីថ្លែងការណ៍ដដែលបានបន្តថាស្នាការគណៈបកប្រជាជនកម្ពុជារតនគិរីបានរៀបចំទទួលជាផ្លូវការក្នុងការចូលជាសមាជិកពេញចិត្តថ្មីសម្រាប់លោកឆៃធីគឺជាសក្តិភាពបញ្ជាក់ឲ្យឃើញថាលោកឆៃធីអតីតមន្ត្រីការពារសិទ្ធិមនុស្សរបស់សមាគមអាត់ហុកបានចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាផ្ទុយពីលក្ខន្តិកៈរបស់អាត់ហុកបើតាមលក្ខន្តិកៈគឺលោកឆៃធីត្រូវបញ្ចប់ការងារជាមួយសមាគមអាត់ហុកនៅថ្ងៃទី30ខែមករាការពិធីអង្គការនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីឡាវបានប្រកាសឯកភាពគ្នាអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលរស់នៅតាមព្រំដែនប្រើប្រាស់បានសម្រាប់ជាឯកសារផ្លូវការក្នុងការចេញចូលឆ្លងកាត់ព្រំដែនចាប់ពីខែមករាឆ្នាំ2017នេះតទៅការឯកភាពគ្នានេះបានធ្វើឡើងនៅក្នុងពិធីសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅអាគារទីស្នាការត្រួតពិនិត្យត្រតទ្វារអន្តរជាតិត្រពាំងគ្រៀលណងណុកខៀននៃព្រំដែនខេត្តស្ទឹងត្រែងប្រទេសកម្ពុជានិងខេត្តចម្ប៉ាស័កប្រទេសឡាវជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនក៏បានជំរុញឲ្យសមាជិកនៃអាជ្ញាធរមូលដ្ឋាននៅតាមបណ្ដោយព្រំដែនកម្ពុជាឡាវបន្តសហការគ្នាបានល្អដើម្បីទប់ស្កាត់បង្ក្រាបបទល្មើសនិងឧក្រិដ្ឋកម្មឆ្លងកាត់ព្រំដែននៃប្រទេសទាំងពីរលើសពីនេះលោកប្រមុខរដ្ឋាភិបាលខ្មែរក៏បានអនុញ្ញាតឲ្យឡាវប្រើប្រាស់ផ្លូវគោកផ្លូវទឹករបស់កម្ពុជាក្នុងការដឹកទំនិញផងដែរខណៈដែលប្រទេសឡាវជាប្រទេសដែលមិនមានសមត្ថសូមស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនឡើងវិញខ្ញុំសូមជំរុញនិងលើកទឹកចិត្តដល់កម្លាំងមានសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋាននៅតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរបន្តសហការគ្នាឲ្យកាន់តែល្អប្រសើរក្នុងការគ្រប់គ្រងការចេញចូលឆ្លងកាត់ព្រំដែនដើម្បីរួមគ្នាបង្ការទប់ស្កាត់បង្ក្រាបបទល្មើសនិងឧក្រិដ្ឋកម្មឆ្លងកាត់ព្រំដែនគ្រប់ប្រភេទព្រមទាំងខិតខំសម្របសម្រួលរួមគ្នាដោះស្រាយបញ្ហានានាដែលកើតឡើងតាមព្រំដែនឲ្យបានទាន់ពេលវេលានិងដោយសន្តិវិធីចូលលើស្មារតីមិត្តភាពជាប្រពៃណីជ្រាបក្នុងឱកាសនេះខ្ញុំសូមអរគុណចំពោះរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាប្រិយប្រជាធិបតេយ្យប្រជាមានិតឡាវដែលបានលក់អគ្គិសនីក្នុងតម្លៃថោកជូនមកកម្ពុជាដែលភាគច្រើនប្រើប្រាស់នៅខេត្តស្ទឹងត្រែងនិងខេត្តព្រះវិហារខ្ញុំក៏សូមយកឱកាសនេះបញ្ជាក់ជូនឯកឧត្តមនាយករដ្ឋមន្ត្រីបន្តទៀតថាកម្ពុជានឹងផ្ដល់ជូនមិត្តឡាវក្នុងការប្រើប្រាស់ផ្លូវគោកផ្លូវទឹកនិងកំពង់ផែតាមទន្លេមេគង្គនិងកំពង់ផែសមុទ្រកម្ពុជាដើម្បីសម្រួលដល់ការដឹកជញ្ជូនរបស់មិត្តឡាវដែលជាប្រទេសពុំមានសមុទ្រដែលឡែកចំពោះរឿងក្តីឃាតកម្មលើលោកបណ្ឌិតកម្មលីវិញគឺនៅពេលនេះតំណាងអัยការកំពុងពិនិត្យសំណុំរឿងទាំងមូលដែលបញ្ជូនមកពីតែក្រមស៊ើបសួរនៅក្នុងដំណាក់កាលបិទការស៊ើបសួរហើយនឹងឈានទៅដល់ការធ្វើសេចក្តីសម្រេចនាពេលខាងមុខនេះនេះបើតាមការបញ្ជាក់ដឹងពីអ្នកនាំពាក្យអัยការស្រីដំបងរីទីភំពេញលោកលីសុផាណាអង្គការ NASA ឃ្លាំមើលផែនដីបានចេញរបាយការណ៍មួយកាលពីថ្ងៃទី10មករាអមដោយរូបភាពពីផ្កាយរណបបង្ហាញថាកម្ពុជាបានក្លាយជាប្រទេសមួយក្នុងចំណោមប្រទេសដែលមានអត្រាបាត់បង់ព្រៃឈើរហ័សជាងគេនៅក្នុងលោក
ជាស្ដាប់សេចក្តីរាយការណ៍របស់ស្រីសុភ័ក្រការពីថ្ងៃពុធបើតាមអង្គការណាហ្សាឃ្លាំមើលផែនដីការផ្លាស់ប្តូររូបភាពទេសភាពព្រៃឈើកម្ពុជាពីសម្បូរបែបទៅកាន់ការរលីបាត់បង់រូបរាងត្រូវបានលាតត្រដាងតាមរយៈការប្រៀបធៀបរូបភាពពីការរណបលែនសេតនៃព្រៃឈើលើផ្ទៃដីជិតព្រំដែនខេត្តកំពង់ធំនិងខេត្តកំពង់ចាមក្នុងការបដិសេធដំបូងថ្ងៃទី31ខែធ្នូឆ្នាំ2000ធៀបទៅនឹងទិន្នន័យថ្ងៃទី30ខែតុលាឆ្នាំ2015ដែលបានបង
ដែលមានសមត្ថភាពក្នុងការដោះស្រាយបញ្ហាប្រឈមនៃសេដ្ឋកិច្ចផ្សេងទៀតរកឃើញថាការផ្លាស់ប្តូរតម្លៃកៅស៊ូជាសកលនិងកិច្ចព្រមព្រៀងនៃសមត្ថភាពសេដ្ឋកិច្ចបានដើរតួនាទីសំខាន់ក្នុងការបង្កើនអត្រាកាប់បំផ្លាញព្រៃឈើនៅកម្ពុជាដោយសមត្ថភាពដែលរដ្ឋាភិបាលកម្ពុជាបានជួយទៅឲ្យអ្នកវិនិយោគក្នុងស្រុកនិងបរទេសសម្រាប់ធ្វើកសិកម្មកាប់យកឈើនិងតម្រូវការផ្សេងៗទៀត អ្នកស្រាវជ្រាវរកឃើញបន្ថែមទៀតថាអត្រាបាត់បង់ព្រៃឈើក្នុងដីសមត្ថានមាននៅគ្រប់ទីកន្លែងកើនឡើងពី20%រយទៅដល់105%បើធៀបនឹងដីក្រៅសមត្ថានអ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យ កំពុងប្រជែងនឹងការកើនឡើងខ្លាំងនៃការកាប់បំផ្លាញព្រៃឈើដែរនៅចន្លោះឆ្នាំ2001ដល់ឆ្នាំ2014អត្រាបាត់បង់ព្រៃឈើប្រចាំឆ្នាំក្នុងប្រទេសកម្ពុជាមានការកើនឡើងដល់14កន្លះសញ្ញា4%មានន័យថាកម្ពុជាបាត់បង់ព្រៃឈើសរុបជាង1.4លានហិកតាខណៈប្រទេសផ្សេងទៀតដែលបង្កើនអត្រាបាត់បង់ព្រៃឈើរហ័សផងដែររាប់បញ្ចូលប្រទេសសេរាឡេអូន12កន្លះសញ្ញា6%ម៉ាដាហ្គាស្កា8កន្លះសញ្ញា3%អូរ៉ាហ្គាយ8កន្លះសញ
ជាគ្រឹះស្ថានបោះពុំផ្សាយសម្រាប់វិទ្យាស្ថានស្រាវជ្រាវអវកាសនាសាដែលបានបង្កើតឡើងតាំងពីឆ្នាំ1964មានបេសកកម្មចែករំលែកជាមួយនឹងសាធារណជននៅរូបភាពរឿងរ៉ាវនៃការរុករកឃើញអំពីបរិស្ថានប្រព័ន្ធផែនដីនិងបរិយាកាសដែលផុសឡើងពីការស្រាវជ្រាវរបស់ទីភ្នាក់ងារអវកាសអាមេរិកនាសារាប់បញ្ចូលទាំងបេសកកម្មការរណបរបស់ខ្លួនក្នុងការស្រាវជ្រាវនិងគម្រោងភាព ពេលប៉ុននឹងរឿងបោះឆ្នោតឃុំសង្កាត់វិញគិតនៅក្នុងសប្តាហ៍នេះមានអ្នកប្រឹងតវ៉ាទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបគឺមានតែជាង 500 ករណីនោះគឺភាគច្រើនតាក់ទងទៅនឹងរឿងខុសឈ្មោះនិងខុសទៅនឹងន័យផ្ទាល់ខ្លួនចំណែកបណ្ដឹងតវ៉ាពីសំណាក់គណៈបព្វប្រឆាំងត្រូវបានលោកហុងពុទ្ធិបញ្ជាក់ថាមិនទាន់ឃើញនៅឡើយទេយ៉ាងណាក៏ដោយលោកថា ការប្តឹងប្តល់គឺតតែមានផុសតាងច្បាស់លាស់រិះគន់ការពីថ្ងៃពុធសមាជិកធារៈសភាសង្ឃនិងមន្ត្រីសង្ឃចង់ខ្ពស់បានប្រាប់ថាប្រសិនបើជាមានការតម្រូវឬក៏ស្នើសុំពីរដ្ឋាភិបាលអនុសង្ឃវិចារៈមហាសន្និបាតលើកទី23ដែលរៀបចំនៅចុងខែមករានេះនឹងសម្រេចឲ្យព្រះសង្ឃធ្វើអត្តសញ្ញាណប័ណ្ណ ប្រគេនព្រះសង្ឃនៅក្នុងកិច្ចប្រជុំឆ្លើយបំភ្លឺរបស់រដ្ឋមន្ត្រីក្រសួងធម្មការសូមស្ដាប់ហេងឧត្តមឡើងវិញសមាជិកធារៈសភាសង្ឃគឺសម្តេចឧត្តមចរិយាឆឹងប៊ុនឈៀដែលជាអគ្គនាយករងពុទ្ធិកសិក្សាគណៈមហានិកាយមានដីការប្រាប់បញ្ជាបរាង RFI ថាបើមានការតម្រូវរបស់រដ្ឋសភានិងរបស់រដ្ឋាភិបាលជាផ្លូវការឲ្យធ្វើអត្តសញ្ញាណប័ណ្ណសម្រាប់ប្រសង់ទូទាំងប្រទេសគឺត្រង់គ្មានការយល់ទាស់អ្វីនោះទេព្រះចៅអធិការវត្តស្រះចោឆឹងប៊ុនឈៀយល់ឃើញទៀតថាបើធ្វើអត្តសញ្ញាណប័ណ្ណទទួលស្គាល់ភេទអ្នកបួសថាបានកើតនៅលើទឹកដីនេះនឹងមានសេចក្តីខ្មែរដែរនោះ គឺគ្មានការខុសទាស់ទៅនឹងធម៌វិន័យនោះទេទន្ទឹមនឹងនេះព្រះញាណវង្សខឹមសອນជាគណៈមេគុណរាជនីភ្នំពេញក៏យល់ស្របដូចនេះដែរមន្ត្រីសង្ឃជាន់ខ្ពស់អង្គនេះមានដីការបញ្ជាក់ថាបើមានការស្នើសុំដោយរដ្ឋយ៉ាងដូចនេះនោះគឺអនុសង្ឃវចរៈមហាសន្និបាតលើកទី23គឺកិច្ចប្រជុំសង្ឃទូទាំងប្រទេសដែលនឹងរៀបចំធ្វើនៅថ្ងៃទី30 31ចុងខែមករានេះនឹងសម្រេចទៅលើករណីនេះតែម្ដងសូមបញ្ជាក់ដែរថាសព្វថ្ងៃព្រះសង្ឃនៅទូ
ប្រទេសបារាំងហើយទិន្នន័យនេះលោកបានចាត់ទុកថាជាការកាន់សាសនាអ៊ីស្លាមគឺព្រះឆាយាសម្រាប់ព្រះភិក្ខុនិងសង្ឃដីកាសម្រាប់សាមណេរ ចំណែកប្រជាជនបុត្របុន្ទិញអតីតស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យមានសន្និកាថាប្រសង់ដែលកើតនៅលើទឹកដីខ្មែរគឺជាជនជាតិខ្មែរដូច្នេះប្រសង់ក៏ត្រូវតែមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដូចពលរដ្ឋខ្មែរជាទូទៅដែរតាមការសង្កេតរបស់ព្រះអង្គបុត្របុន្ទិញដោយសារតែប្រសង់គ្មានអត្តសញ្ញាណប័ណ្ណនិងឯកសារសម្គាល់ខ្លួនបានត្រឹមត្រូវដូច្នេះហើយ ទើបលំបាកនៅក្នុងការចុះឈ្មោះបោះឆ្នោតជាមួយគ្នានេះអ្នកនាំពាក្យកជបបញ្ជាក់ថាក្នុងចំណោមប្រសង់ទាំងជាង50,000អង្គនោះគឺមានប្រសង់តែជាង8,800អង្គតែប៉ុណ្ណោះដែលបានទៅចុះឈ្មោះបោះឆ្នោត នៅក្នុងរយៈពេលដប់ថ្ងៃនៃយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1អាញាធិបតីបានបង្ក្រាបបលល្មើសគ្រឿងញៀនបានជិត400ករណីនិងបានឃាត់ខ្លួនមនុស្សចំនួន9រយ គណៈប្រតិភូសភាកម្ពុជាដឹកនាំដោយលោកឈៀងវ៉ាន់និងទទួលរួមកិច្ចប្រជុំប្រចាំឆ្នាំនៃវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកក្រុងប្រធានបទភាពជាដៃគូសភាសម្រាប់សន្តិភាពនិងសន្តិសុខគោលដៅអភិវឌ្ឍប្រកបដោយជារបៀបឆ្នាំ2017នៅសាធារណរដ្ឋហ្វីជីចាប់ពីថ្ងៃទី12ដល់ថ្ងៃទី15មករាវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកតែងតែរៀបចំឲ្យមានកិច្ចប្រជុំប្រចាំឆ្នាំជាទៀងទាត់ដែលសមាជិករបស់ខ្លួនបានផ្លាស់ប្ត
RFI ប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅតែបង្ហាញពីចំហនៃការចរចាជាផ្លូវការខណៈវប្បធម៌សន្តិភាពបានផ្អាកជិតមួយឆ្នាំមកហើយតាំងពីក្រោយលោកកឹមសុខាមានសេរីភាពរួចមកការចរចាចេះតែពន្យាពេលម្ដងហើយម្ដងទៀតហើយនៅពេលនេះក៏មិនទាន់កំណត់នៅឡើយដែរទន្ទឹមនឹងនេះអ្នកវិភាគបានលើកឡើងថាបកទាំងពីរអាចមានបញ្ហាប្រទាំងប្រទីគ្នាដូចជាបញ្ហារបៀបវិរៈនិងបញ្ហាផ្ទៃក្នុងរបស់គណៈបកប្រឆាំងជាដើមយើងស្ដាប់សុន
ដែលបានចូលរួមក្នុងការប្រជុំរហូតមកដល់ពេលនេះដៃគូពិភាក្សាទាំងពីរមិនដើរទាំងបានតាក់ទងគ្នាផងដើម្បីជជែករឿងកំណត់ថ្ងៃនៃការចរចាតាំងពីក្រោយថ្ងៃទី 5មករាមក លោកយឹមសវណ្ណអ្នកនាំពាក្យនៃគណៈបកនិងជានាយកប្រតិបត្តិនៃគណៈបកសង្គ្រោះជាតិបានបង្ហាប់យ៉ាងខ្លីថាមិនទាន់ដល់ពេលវេលានៃការចរចានោះទេដែលលោកអេងឆៃអៀងវិញបានអះអាងថាគណៈបកសង្គ្រោះជាតិនៅរងចាំចម្លើយនៃការឆ្លើយតបពីគណៈបកប្រជាជនកម្ពុជាលោកសវ័យសានអ្នកនាំពាក្យនៃគណៈបកកណ្ដាលអំណាចបានលើកឡើងថា ការបញ្ជាពេលនៃការចរចានេះគឺគណៈបកទាំងពីរមិនមានបញ្ហាអ្វីកើតឡើងនាំឲ្យរាំងស្ទះដល់ដំណើរការនៃការចរចានោះឡើយប៉ុន្តែលោកបានសង្កត់បន្ថែមថាគណៈបកប្រជាជនកម្ពុជាមិនអាចជជែកដើម្បីដោះលែងអ្នកទោសនោះទេគួរបញ្ជាក់ថាគណៈបកទាំងពីរកាលពីថ្ងៃទី 5មករាកន្លងទៅបានសរសេរលិខិតឆ្លើយឆ្លងគ្នាដើម្បីបន្តអាយុនៃវប្បធម៌សន្តិភាពដែលបានផ្អាករយៈពេល 7 ឆ្នាំមកហើយក្រោយការចេញដីការចាប់ខ្លួនលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅប្រទេសបារាំងក្នុងលិខិតឆ្លើយតបទៅកាន់លោកកឹមសុខាលោកសខេងប្រធានក្រុមតំណាងរាស្ត្រភាគច្រើននៅក្នុងសភាបានស្នើពីលទ្ធភាពនៃការជួបចរចាបាននៅក្រោយថ្ងៃទី 11មករាគួររំលឹកថាភាគីទាំងពីរបានធ្លាប់សន្យានាំជួបគ្នាកាលពីចុងខែធ្នូ 2006កន្លងទៅម្ដងហើយប៉ុន្តែបានផ្អាកទៅវិញលោកសខេងបានលើកឡើងពីហេតុផលថាមកពីការជាប់
ហើយថ្មីថ្មីនេះលោកសំរងស៊ីដែលជាប្រធាននៃគណៈបកប្រឆាំងដែលបានបាត់បង់តំណែងជាប្រធានក្រុមតំណាងរាស្ត្រភាគតិចនៅក្នុងសភាបានបន្តការវាយប្រហារមកលើរដ្ឋាភិបាលនិងជាពិសេសដៃគូបដិបត្តិរបស់លោកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឧទាហរណ៍ដូចនៅក្នុងពេលថ្មីថ្មីនេះលោកសំរងស៊ីទើបតែទម្លាយពីសេចក្តីព្រៀងសេចក្តីថ្លែងការណ៍ដោយចោទលោកនាយករដ្ឋមន្ត្រីថាជាអ្នករៀបចំល្បិចបំបែកបកប្រឆាំងហើយបង្ខំឲ
ដែលកំពុងតែបាត់បង់ការរបស់នាសាប្រមុខគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួននៅប្រទេសបារាំងបានប្រជាប្រដ្ឋនិងលើកទឹកចិត្តដល់កម្លាំងមានសមត្ថកិច្ចនិងអាជ្ញាធរកម្ពុជាបានអះអាងថាសេរីភាពនៃសង្គមស៊ីវិលដែលពឹងពាក់ទៅលើគណបក្សនៃគណបក្សទាំងពីរនាពេលបច្ចុប្បន្ននេះគឺប្រហែលគ្មានសង្ឃឹមនោះទេ
លោកឡាវរស្មីអ្នកនាំពាក្យក្រសួងកសិកម្មបានបញ្ជាក់នៅល្ងាចថ្ងៃប្រហោះថាក្រសួងកសិកម្មមានគម្រោងយកគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាតេតតងទៅនឹងការនាំអង្គរចិញ្ចឲ្យបានមូលិនតោនសិក្សាឡើងវិញពីចំណុចខ្វះខាតរបស់គោលនយោបាយនេះលោកបន្ថែមថាបញ្ហានាំស្រូវចិញ្ចឹមទៅក្រៅប្រទេសដូចជាប្រទេសវៀតណាមជាដើមក៏នឹងត្រូវលើកយកមកពិភាក្សាផងដែរដើម្បីធ្វើបច្ចុប្បន្នភាពគោលនយោបាយនាំអង្គរចិញ្ចឹមមូលិ
ស្ទើរតែគ្មានកំណត់សោះចំពោះការនាំអង្គរចេញទៅក្រៅប្រទេសរបស់កម្ពុជារបាយការណ៍នោះបានឲ្យដឹងទៀតថាកម្ពុជាបាននាំចេញអង្គររបស់ជាង 57,000 តោនកើនឡើងតែ 0.75% ដែលមានចំនួនប្រមាណជាង 53,000 តោនកម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិនយូជាក្រុមហ៊ុនផលិតមុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណុនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសកលវិទ្យាល័យឯកទេសនៃកម្ពុជាCUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានិងCUS ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch កាលពីថ្ងៃប្រហ័កកន្លងទៅបានចេញរបាយការណ៍របស់ខ្លួនប្រចាំឆ្នាំ2006ដែលផ្ដោតទៅលើការរិះគន់រដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាខ្លាំងៗចំពោះសកម្មភាពនយោបាយនិងសិទ្ធិមនុស្សកន្លងមកការបង្កើនការធ្វើទុកបុកម្នេញទៅលើសកម្មជននិងមេដឹកនាំគណៈបកប្រឆាំងកំណត់ត្រាសិទ្ធិមនុស្សមិនល្អកាបាញ់សម្លាប់លោកកែមលីនិងចំនួនអវិជ្ជមាន
ដែលបានធ្វើទៅលើមេដឹកនាំសកម្មជនគណៈបកប្រឆាំងអង្គការក្រៅរដ្ឋាភិបាលនានាគឺជាការរំលោភបំពានិងរារាំងគណៈបកសង្គ្រោះជាតិមិនឲ្យមានជ័យជំនះនៅក្នុងការបោះឆ្នោតឆ្នាំ2017តែលោកសុកអ៊ីសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាយល់ថា การวีดำไรระบบองค์การสิทธิมนุษยชนไรวอชมันอาจตัวโยกบางทีมีเชื่อตำรวจมันมีนาวัยกู้เอาจนไรจัดเตะตัวการวัยตำไรบอกยุ่งมันไรวอชกลองเตยก็ตัวจะไปจับปนนี้มันมีนาวัยเข้าไปที่เชื่อเตะคือการวัยตำไรระบบก้อนมันไปจะเลือกตัดเพียบสังคมจะแสดงระบบการบัญชีเชื่อเตะปัญหาสำคัญคือลุงเอียงในขนมการในตักกลมห้องตักบรรทุกมาเลือกเรียรัฐบาลระบบคณะตักบัญชีชนแต่กระปุกการนำนายนี่เองนะ ลูกมันดัดมีนี่เนี่ยศึกษาสายเชียวสังคมกัมพูชียลพุ้ยปีนี้เราที่ยึดสตับเบิลในการไล่แต่คุยโบยแต่ที่รอบมาเนี่ยนี่คือการไล่แต่เอเชียไทยแต่คือที่ซาเฟียนะแต่คือที่ชราทั้งนั้นเวลาจะเลยคุยเราคุยไปโดยจิตเลือกขณะตักประชังหรือก็จะเลือกอภิเษกจังคราวที่มันแสดงไว้บนนั้นสำหรับเพื่อนใจจิตเนี่ย ตามสถานสมบูรณ์ชุดรับใช้ในยุคปัจจุบันการใช้รอบเรื่องรอบตัวที่ในชื่อประเทศนั้นผมเคยอาจจะเป็นท่อทางไหนเอาไว้ในยุคปัจจุบันนั้นคือสาเหตุนะว่าจึงที่ท่านประตูท่อถวายการนั้นยืนรับการบริการเพื่อจะสืบสอบไปจังเป็นเรื่องเอาไว้ในการเมืองล้างหายการไม่โวยโวยอยู่สักกิจการไว้ในหุ่นรอบ แต่ลูกตาอ่อนแนะนำเปี้ยคณะกรรมการสิทธิมนุษยกัมพูชาบานให้ระบายการองค์การ Human Rights Watch แต่เงินพิบขมายงงึดจมพัวรัฐบาลได้ลบทวีการจานเจ้าเตียงสรงจริงนุ่ยยังคืนท่าระบายการระบบองค์การ Human Rights Watch มันได้ยังไม่หล่อปีรีดเราทำบ้านอีกประเทศกัมพูชาตีสบายการนี่แจ้งแต่วิธีทำไรอะก็วิธีหาเมล็ดเลือกทำบ้านเป็นในการการขึ้นมือกัมพูชาหรือบริษัททำบ้านส่งจานเจ้าไว้ในเรื่องแรกนอกระบายการนี่ไอ้สมองแวร์ร้อมมันจะยึดอันดับเจ็ดสำลักเมืองของกัมพูชาขนมนี่หล่อขนมนี้สมบัติพอลได้ไปที่จังกัมพูชาเกิดออกมาปีนู้นยังเคร่งแค่ลำหน้าก้าจะสมุบบอสนอสลำหน้าก้าซอฟต์สไตล์เป็นเนื้อชิ้นมือ วัฒนธรรมตรงกันแบบปัตตานีหรือลุ้นวิธีการรักษาแบบดังโกโจบอกับตรงกับดอสไรที่มาได้ปัญหาให้กลุ่มมิ้นเคยท่านอาการสุดนุกนะก็โดยการเดินล้างระบบใบการอีกทีลูกอูเบระเนี่ยตามดานท่านอาการนโยบายกัมพูชาหนึ่งเชียร์ประเทศเวทีการอนาคตก่อนสมกอล เช่น
ก็ได้ยินแต่ไอ้คนนั้นคือพิจารณาเฉยๆแต่ถ้าจะตัวใจเนี่ยเนี่ยมือคนก็มือตั้งนายของการแล้วก็ไอ้คนนี่ตัวก็ตัวมือก็เป็นตัวที่ของการมือเรื่องหมอเองอย่างที่มันสภาพว่าตอนที่เราเช่นเราก็ไปถ้าจะทำกันเรื่องการสบายใจตาเรื่องก็จะเลี้ยงมาได้ไม่หลายเลยเนี่ยต้องตัวที่แม่ไอ้คนก็พิจารณาเรื่องเตยเรื่องก็จะเลี้ยงให้นั่งเกี่ยวเรื่องมือทำได้เลยก็ความมือสนุกเช่นเราของพวกโลกแม้แต่ตกไม้เนี่ยไอ้คนปฏิหารอุปยมราชวัชให้นั่งองค์การเป
ลูกสอบอิสานเชียร์ทำไมมารองเตี้ยสมได้การมันจับอารมณ์จำพวกระบายการระบบองค์การชูมันไรวัดโดยจัดตกทากรอนเชียร์ระบายการระบบองค์การมวยปนกข้อปีสถาบันสิทธิมนุษย์องค์การสหประชาชาติได้จบเกิดปรองเปลี่ยนเกี่ยวมวยรัฐทัพบาลกัมพูชีตรำตรึง มันเมียนกาจับอารมณ์จมพวกกาไว้ทำลายประกอบโดยอาวิชเมียนบอกก่อนที่ถูกตั้งไปอยู่เฮ้ยไปเจ็บไปเสียโดยเจริญโลกประดับนำไอ้นี่ยังเคยทำมันเมียนแต่เสนอไอ้ไว้ทำลายเมียนคนสมบัติพองไอ้ตอนนั้นเมียนกาขวักขานไอ้ก็เมียนกาวิเพียไอ้ตอนเมียนต้นเยอะเพียรอ่อนก็กระดับมันตุกมันเลยเรียนรัฐบาลคืออาวิชเมียนเพียจารันเดือดลุกมองมา ยังโยเคยเนี่ยท้าทายทำไมนี่คือเมียนกาโจอโมยุโรเวียนในรัฐบาลกัมพูชีได้ตำแหน่งไปกระทรวงการบอดีสหประมาณการอันตรายเชียดจมวยหนึ่งอดตอมสนองการสุดมนุษย์ระบบองค์การเชียดมาอย่างนี้ยังเคยทำเมียนกาจำนวนวิจิตรเมียนได้ยังกู้ตรีอ่อนนะกลองเตยนี่คือกฎมันปั้นกึดกู้อัมพยาธิปไตยเพียบไอกระดิเพียบบอกปฏิกรรมบัญชีได้เกี่ยวสมัยจักรวรรดิองค์การสักเจ็ดเจ็ดเต๋อตำแหน่งเหล่านี้โจอโมยุนี่ก็ตัวสกอตต์กฎมันลุกไรโจไก่กาบเตยขนมระบบกัมพูชีเต
ដែលមានការកំណត់ចំនួនអ្នកដែលត្រូវការការពារនិងការការពារសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាត្រឹមត្រូវរបាយការណ៍របស់អង្គការបរទេសមួយនេះស្របនឹងការយល់ដឹងរបស់ប្រជាពលរដ្ឋខ្មែរក្នុងស្រុក ការបរអង្គការ ចំណុចវិជ្ជមានរបស់រដ្ឋាភិបាលនិងបានហៅឆ្នាំ2016ថាជាឆ្នាំដ៏អាក្រក់បំផុតនៃនយោបាយកម្ពុជាក៏ប៉ុន្តែលោកកតាអូនលើកឡើងពីការមិនយល់ពីគោលបំណងនៃអង្គការអន្តរជាតិមួយនេះចំពោះកម្ពុជា ແລະນີ້ຈັກສະໄຫຼງຄືຍັງເດົາຄືກໍາປົງລົງໃນສົນທະພິດຈັ່ງຕຸກໃນການຍຸໄມຈັ່ງເນາະແລະປະຊາທິປະໄຕຕ້ອງສວາຄົມຕຕືຍົກມັນເປັນຈັດຈະຄັ້ງຈົ່ງຜູ້ດຳເນີນການວິວັດຂອງລະບົບຄະນະທິບານທີ່ພິເສດຫຼືວິໄສຊິມະນຸດໃນການວິວັດທີ່ລູກອູວິຣະຈຸມລົງឲ្យມີການຕຕួលສະກອລການປຶດກົບຈົງຈ້ອຍດັ່ງໃບກໍາឲ្យມີພຽບປະຊາຄະນີໃນក្នុងສັງຄົມຄົມໄຝ ចង់ការពុតច្រើនទៅជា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 
ហើយនៅក្នុងនោះអានឹងគេមានកតាមានភាពប្រជាលោកកតាអូនអង្គការមានដៃវត្តកងទ័ពអង្គការមួយដែលមិនមែនជាស្ថាប័នអង្គការសហជីវិតទេកម្ពុជាគឺជារដ្ឋឯករាជ្យគឺជាសមាជិករបស់អង្គការសហជីវិតកម្ពុជាមានកតាបកិច្ចតែមួយទេគឺចំពោះមុខអង្គការសហជីវិតកន្លងមកនេះនៅដំណើរទស្សនកិច្ចរបស់លោកសៃដូណាស្មីតបានលើកឡើងអំពីស្ថានភាពសន្តិសុខកម្ពុជាមានភាពល្អប្រសើរគេបានវិដំឡៃគេបានកោតសរសើរ
យ៉ាងខ្លាំងចំពោះកម្ពុជាយើងដូច្នេះហើយវាជាមតិមួយរបស់អង្គការអន្តរជាតិមួយតែប៉ុណ្ណោះវាមិនមែនជាមូលដ្ឋានសម្រាប់រដ្ឋាភិបាលកម្ពុជាក្នុងការយើងមកគិតគូរឲ្យច្រើននោះទេប៉ុន្តែយើងឃើញថាការលើកឡើងនេះជាការបំពេញបញ្ហាមួយដែលយើងសូមស្វាគមន៍តាមកម្មថាមិនគួរឲ្យកើតមានតទៀតទេសូមឲ្យមានភាពយុត្តិធម៌ដល់កម្ពុជាលោកបណ្ឌិតមីនីក៏សង្កល់ថាលោកអត់មានការភ្ញាក់ផ្អើលអ្វីទេនៅប្រតិកម្មរបស់រដ្ឋ
ប្រតិកម្មទៅលើរឿងនេះគឺសូម្បីតែរឿងអីផ្សេងៗទៀតឲ្យតែរបាយការណ៍នឹងមានការរិះគន់ឲ្យនិយាយពីការពិតរបស់សង្គមឬក៏ទាក់ទងខាងពីសេដ្ឋកិច្ចឬនយោបាយយើងតែងតែឮនៅចំពោះបានក្នុងប្រតិកម្ម ក្រោយតបវិញបរិស័ទពីសំណាក់រដ្ឋាភិបាលណាខ្ញុំសង្ឃឹមថាមានបំណងការភ្ញាក់ផ្អើលឬក៏ខ្ញុំចង់ថាវាទេខ្លះខ្ញុំហៅដល់ឲ្យទៅឃើញរបាយការណ៍ចេញមករឿងបញ្ហាការពិតច្រើនខ្ញុំចង់ថាមិនបានប្រមាណម៉ោងក្រោយទេបើប៉ះពីមានការបដិសេធហើយតាមមើលទៅបើគិតទៀតពីនិតមើលពីកម្រាស់នៃសម្ព័ន្ធរបស់របាយការណ៍ហើយនឹងមកពេលដែលតំណាងរដ្ឋាភិបាលទៅឆ្លើយតបមកវិញខ្ញុំបានសន្និដ្ឋានថាជារៀងរាល់ คือความจำปัจจัยบางส่วนนั้นมันเปลี่ยนแปลงมืออาชีพอะไรบ้างอัดท้องอะไรต่างๆแต่มือขวาเต้ยเราเคยมีการดีกว่าแต่ปัจจัยสำคัญลูกอุเบระโยธากาชลอยชล้องจีการละอ่อไว้เดี๋ยวทำบาร์เกอร์คือเราทำบาร์กูได้โยเรื่องต่างๆนั้นเปลี่ยนแปลงไปบางครั้งจีสัตย์เจนะจะปูจีรอดจะจีนจัดเช้าแต่จีนจัดจะได้จัดจีนนั่นคือเป็นทางผู้ฟังเองถ้าทำบาร์มีพี่ยินอย่างไม่คลาดไม่ต่อสายปัญหาดีกว่าผมโชว์ไม่ไหวจะเป็นเหมือนแบบอ่อนเป็นปัญหาไ
ដែលនៅបាយនៅក្នុងការដោះស្រាយបញ្ហាដែលមានគឺបញ្ហាមានពីរឿងធម្មតាគឺតែគេចង់ឃើញគឺឆន្ទៈក្នុងការសន្តិសុខនៃនគរបាលដោះស្រាយទៅនឹងទេណាប្រសិនជាហើយខ្ញុំថាគឺឆ្លៃឆ្លងនោះគឺល្អ បានបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាណរយៈពេល២ម៉ោងដែលរៀបចំជូនដល់អ្នកខ្ញុំនឹងធ្វើមកជួបលោកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង៧ដល់ម៉ោង8យប់សូមអរគុណសិស្សថាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីការនិងសហការីវិទ្យុបរិញ្ញាណទាំងអស់សូមអរគុណនិងសូមជម្រាបលា